6ចំណុចបញ្ជាក់ថាស្វាមីអ្នកនៅតែស្រឡាញ់អ្នកខ្លាំងមានស្វាមីខ្លះមិនចូលចិត្តនិយាយច្រើនឡើយដូចនេះអ្នកដែលជាប្រពន្ធមិនសូវបានស្ដាប់ឬពាក្យថាគេស្រឡាញ់អ្នកឡើយធ្វើច្បាស់តែគេមិននិយាយប៉ុន្តែគេបានយកសកម្មភាពមួយចំនួនមកប្រាប់អ្នកថាគេស្រឡាញ់អ្នកខ្លាំងណាស់តើមានសកម្មភាពអ្វីខ្លះទៅទីមួយគេនៅតែសម្លឹងមើលភ្នែកអ្នកបណ្ដាក់ភ្នែកឡើយព្រោះគេចង់និយាយថាគេស្រឡាញ់អ្នកប៉ុន្តែគេនិយាយមិនចេញទី2គេនឹងតែស្លៀកពាក់ខោអាវដែលអ្នកទិញឲ្យគេដើម្បីបញ្ជាក់ថាគេស្រឡាញ់អ្នកនិងទុកអ្នកសំខាន់ក្នុងជីវិតជានិច្ចទី3គេនឹងពិភាក្សាពីកន្លែងដែលគេនឹងនាំអ្នកទៅនៅពេលអនាគតព្រោះគេនឹងថាមនុស្សស្រីគ្រប់រូបសុទ្ធតែរំពឹងចង់ទៅកន្លែងដែលខ្លួនពេញចិត្តជាមួយមនុស្សដែលខ្លួនស្រឡាញ់ដូច្នេះបើគេមានទង្វើបែបនេះនោះបញ្ជាក់ថាគេស្រឡាញ់អ្នកខ្លាំងណាស់ទី4គេនឹងសាកល្បងពិសាអាហារដែលអ្នកចូលចិត្តទោះបីជាគេមិនចូលចិត្តក៏ដោយព្រោះគេចង់ដើរចូលពិភពរបស់អ្នកឲ្យបានច្រើនមានតែភាពស្រឡាញ់ខ្លាំងនោះទេដែលអាចធ្វើឲ្យមនុស្សប្រុសធ្វើបែបនេះបានទី5គេនឹងកំដរអ្នកទៅគ្រប់ទីកន្លែងដូចជាដើរផ្សារទាំងខោអាវជាដើមព្រោះគេចង់ឲ្យអ្នកសប្បាយចិត្តទី6នៅពេលដែលគេនិយាយទូរស័ព្ទជាមួយអ្នកដតីគេនឹងនិយាយនៅចំពោះមុខអ្នកព្រោះគេគ្មានអត្តកម្បាំងជាមួយអ្នកនោះទេដោយសារតែគេស្រឡាញ់អ្នកទើបគេមិនចង់មានអត្តកម្បាំងជាមួយអ្នក